ក្នុងឱកាសបិទកិច្ចប្រជុំបុកសរុបការងារឆ្នាំ2018និងទិសដៅអនុវត្តបន្តឆ្នាំ2019របស់កងរាជវុធហត្ថលេខាភិបាលឯកឧត្តមនាយឧត្តមស្នេហ៍សៅសុខាអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងរាជវុធហត្ថលេខាប្រទេសបានជំរុញឲ្យកងរាជវុធហត្ថទាំងអស់បន្តចូលរួមការពារសន្តិសុខសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញឲ្យបានល្អប្រសើរបន្ថែមទៀតក្នុងឆ្នាំ2019ឯកឧត្តមបានបញ្ជាក់ថាក៏ដូចជាការអនុវត្តនៅទូនាទីភារកិច្ចអំបញ្ញមិញយើងបានស្ដាប់នៅរបាយការណ៍របស់លោកឧត្តមសេនីយ៍មេបញ្ជាការវុធហត្ថលេខាភ្នំពេញជាមួយនឹងស្លាយដែលបង្ហាញអំពីសកម្មភាពឬក៏រូបភាពជាក់ស្ដែងយើងពិតជាមានមោទនភាពចំពោះសមិទ្ធផលដែលកើតចេញពីការខិតខំប្រឹងប្រែងដែលជាស្នាដៃនៃការដឹកនាំរបស់មេបញ្ជាការនាយវុធហត្ថនិងនាយវុធហត្ថរងរបស់យើងនៅក្នុងរាជធានីភ្នំពេញក្នុងឆ្នាំកន្លងទៅនេះខ្ញុំសូមអបអរសាទរជាមួយនឹងការកោតសរសើរហើយសូមឲ្យបន្តរក្សាបន្ថែមទៀតនៅប្រពៃណីដ៏ល្អនេះចាត់ទុកថានេះគឺជាប្រពៃណីបាទនៃរបៀបធ្វើការងាររបស់កងរាជវុធហត្ថរាជធានីភ្នំពេញហើយក៏ជាគំរូមួយដែរសម្រាប់កងរាជអាវុធហត្ថក្នុងការកសាងការធ្វើកំណែទម្រង់ក៏ដូចជាអនុវត្តទូនាទីភារកិច្ចពីព្រោះអ្វីដែលយើងធ្វើបាននៅទីនេះពិតណាស់ឆ្លុះបញ្ចាំងពីការខិតខំប្រឹងប្រែងពិតហើយយើងមានការដឹកនាំយើងមានការឧបត្ថម្ភគាំទ្រក៏ប៉ុន្តែបើសិនណាជាអង្គភាពនេះមិនម្ចាស់ការខ្លួនឯងទេការខិតខំប្រឹងប្រែងការដឹកនាំការគាំទ្រប្រហែលជាមិនអាចនឹងយកមកធ្វើអ្វីបានជាដុំកំភួនទេប៉ុន្តែនេះបង្ហាញអំពីស្មារតីទទួលខុសត្រូវរបស់មេបញ្ជាការនៅទីនេះសម្រាប់ការងារនៅពេលខាងមុខតម្រង់ទិសសកម្មភាពឆ្នាំ2019ដូចខាងក្រោមទី1ត្រូវបន្តសិក្សាស្រាវជ្រាវបន្ថែមអំពីទួលនីតិភារកិច្ចរបស់កងរាជអាវុធហត្ថទី2ពង្រឹងរបៀបប្រព័ន្ធធ្វើការល្អហើយបន្តពង្រឹងថែមទៀតអ្វីដែលនៅសេសសល់ទី3សិក្សាស្រាវជ្រាវឆ្វេងយល់នៅប្រសាសន៍សម្ដេចតេជោដែលបានថ្លែងនៅក្នុងពិធីប្រពខូបលើកទី20ថ្ងៃបង្កើតបញ្ជាការដ្ឋានកងទ័ពជើងគោកបាទសូមបញ្ជាក់ថាថ្ងៃបង្កើតបញ្ជាការដ្ឋានកងទ័ពជើងគោកមិនមែនថ្ងៃកំណើតកងទ័ពជើងគោកទេទាំង10ចំណុចទី4ប្រឹងប្រែងអនុវត្តនៅទួលនីតិភារកិច្ចការងារបង្ការបង្ក្រាបនិងសង្គ្រោះទី5ចូលរួមគាំទ្រការធ្វើកំណែតម្រង់កងរាជវុធហត្ថក្នុងនោះគឺការអនុវត្តកំណែតម្រង់ទៅតាមអនុក្រឹត្យលេខ11អនុវត្តមើងម៉ាត់នៅច្បាប់លក្ខន្តិកៈនិងអនុក្រឹត្យស្តីពីបទវិន័យទូទៅនៃកងយោធពលខេមរភូមិន្ទបន្តធ្វើការងារអប់រំចិត្តសាស្ត្របន្តពង្រឹងដើម្បីលើកកម្ពស់សមត្ថភាពជំនាញបន្តកសាងអង្គភាពជាមួយនឹងការថែទាំសំណង់ដែលមានស្រាប់
មិញមិញគឺបានបញ្ជាក់ថានៅសល់6 3ខណ្ឌទៀតខណ្ឌទាំង3ហ្នឹងដូចមិនទាន់គិតខណ្ឌដែលបកកើតថ្មីទេស្រៀងលើកឡើងមិញមិញដូចមិញហ្នឹងនិយាយមិញនិយាយ3ហ្នឹងគឺចាស់រេខាង12ទេប៉ុន្តែឥឡូវគឺឡើងដល់ប៉ុន្មានរាជធានីដូចឡើង15ហ្នឹងណា14 14ណាបាទឡើង14អញ្ចឹងទេមិនមែន3ទេ15ហ៎បាទបាទ5សង្ឃឹមថាអាយដាមអភិបាលនៅទីនេះណាអញ្ចឹងនៅសង្ឃឹមពីណាទៀតទៅសុំពីណាឥឡូវបាទបន្តយកចិត្តទុកដាក់ថែរក្សាមតិយោបាយគ្រឿងបំពាក់ដែលមានស្រាប់ខ្ញុំសូមជម្រាបមតិយោបាយសម្ភារៈតែបានមកនេះការបំពាក់តិចតែបានដោយសារសុខរស់ជួនច្រើនរឿងទៅទិញរឿងបំពាក់វាជារឿងមួយប៉ុន្តែការថែទាំរបស់មានហើយនេះមិនមែនជាការងាយស្រួលអាហ្នឹងតើបន្តិចឈឺមុខបន្តិចឈឺក្រោយអញ្ចឹងទេការថែទាំគឺសំខាន់ណាស់អញ្ចឹងគេយកចិត្តទុកដាក់បញ្ហានេះបន្តការងារចិញ្ចឹមថែទាំសុខភាពកងទ័ពបន្តអនុវត្តគោលនយោបាយសរសើរលើកទឹកចិត្តនិងដោះស្រាយទុកលំបាកចំពោះចំណុចទី3គឺសំណុំពរកន្លងមកបានធ្វើល្អហើយប៉ុន្តែសូមបន្តហើយពង្រឹងនោះគឺពង្រឹងធ្លុងសាមគ្គីឯកភាពផ្ទៃក្នុងបង្ការទប់ស្កាត់នៅការញុះញង់បំបែកបំបាក់ត្រូវប្រយ័ត្នណាគឺការពង្រឹងឯកភាពផ្ទៃក្នុងត្រូវប្រុងប្រយ័ត្នពីព្រោះពេលនេះឧបាយកលរបស់ពួកប្រឆាំងអមិត្តរកវិធីកំពុងតែបង្កើតប្រឌិតបង្កើតបង្កឲ្យមានការបែកបាក់សាមគ្គីផ្ទៃក្នុងការមិនស្ដាប់បង្គាប់បញ្ជាឋានានុក្រមបញ្ហានេះខ្ញុំសំណុំពរត្រូវតែពង្រឹងសាមគ្គីត្រូវតែប្រុងប្រយ័ត្នចំពោះបៃកលនេះសំណុំពរទី2គឺបន្តគោរពយ៉ាងម៉ឺងម៉ាត់នៅវិន័យកងយុទ្ធពលខេមរៈភូមិន្ទច្បាប់របស់រដ្ឋហើយធ្វើគំរូក្នុងការអនុវត្តច្បាប់ដើម្បីឲ្យប្រជាជនទាំងមូលចូលរួមក្នុងការកសាងកម្ពុជាជាប្រទេសនិតិរដ្ឋសំណុំពរទី3ត្រូវបន្តលើកកម្ពស់ស្មារតីខិតខំប្រឹងប្រែងរៀនសូត្រណាបន្តទៅទៀតពីព្រោះការរៀនសូត្រមិនចប់ទេរៀនសូត្រមិនមែនគ្រាន់តែរៀនសូត្រមេរៀនទ្រឹស្ដីទេប៉ុន្តែរៀនសូត្រនៅសភាពការដែលកើតមានឡើងជុំវិញខ្លួនយើងជាប្រចាំរៀនសូត្រពីមហាជនពីមិត្តភ័ក្តិពីអង្គភាពមិត្តណាត្រូវតែរៀនសូត្រល្អត្រូវតែយកមកពិនិត្យដើម្បីដាក់បញ្ចូលទៅក្នុងទិសដៅការងារសកម្មភាពមិនល្អត្រូវតែប្រុងប្រយ័ត្នហើយជៀសវាងទី4គឺសូមអំពាវនាវបន្តអនុវត្តនៅទិសស្លោករបស់មេបញ្ជាការកងរាជវុធហាត់នោះគឺជួយគិតជួយធ្វើរួមគ្នាទទួលខុសត្រូវដោយចាត់ទុកឧបសគ្គគឺជាមេរៀនការលំបាកគឺជាឱកាសរឿងដែលខ្លាចគឺគ្មានឆន្ទៈគ្មានសេចក្តីក្លាហាននឹងគ្មានការតស៊ូព្យាយាមសូមយកស្មារតីនៃទិសស្លោកនេះទៅដាក់ក្នុងការគិតការពិចារណានិងរៀបចំធ្វើសកម្មភាពស្របតាមទូនាទីភារកិច្ចរបស់យើងរៀងរៀងខ្លួនសំខាន់ណាជួយគិតគ្នារួមគ្នាជួយរួមគិតរួមធ្វើនិងជួយទទួលខុសត្រូវទទួលខុសត្រូវទៅតាមទូនាទីភារកិច្ចរបស់យើងរៀងរៀងខ្លួនណា
លោកម៉ាក់ខ្ញុំគិតទៅថានេះគឺជាសាលារៀនជាថ្មីម្ដងទៀតខ្ញុំសូមយកឱកាសនេះបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអៃដាមអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញអរលោកអភិបាលនៃគណៈអភិបាលបណ្ដាខណ្ឌបាទនៅក្នុងរាជធានីភ្នំពេញមន្ទីរស្ថាប័នអង្គភាពបាទមិត្តដែលមានការពាក់ព័ន្ធនៅទីនេះបាទដែលក្នុងឆ្នាំកន្លងទៅនេះបានរួមគ្រប់គ្រងនិងផ្ដល់ការសហការក៏ដូចជាការណែនាំនិងក៏គ្រប់គ្រងផ្នែកសម្ភារៈព្រោះជាស្មារតីដល់បញ្ជាការដ្ឋានអាវុធហត្ថរាជធានីភ្នំពេញដែលធ្វើឲ្យកងរាជអាវុធហត្ថរាជធានីភ្នំពេញសម្រេចបាននៅភារកិច្ចស្នូលរបស់ខ្លួនបាទបង្កើតបាននៅស្នាដៃរួមចំណែកជាមួយនឹងអាជ្ញាធររាជធានីភ្នំពេញប្រជាជនរាជធានីភ្នំពេញក្នុងការថែរក្សាបរិយាកាសសន្តិសុខសណ្ដាប់ធ្នាប់សន្តិភាពហើយធ្វើឲ្យរាជធានីភ្នំពេញរបស់យើងមានការអភិវឌ្ឍគួរឲ្យស្ញប់ស្ញែង